จากแหละปีแกงร้อยกลกูนโอนลือบองกูนอาลีตีมอวิญญาณอาบองมีเงินรักษาอุปิยารนาบำเพอบำบำอุปิยารนาส่งจูนกำลังจำเรียงเพียบยนต์กายวิการYou'll be on earth
សំផអស់បងជឿថាស្នាយើងទាំងពីរមានឧបសគ្គណាបំបែកបានទេមែនទេអូនអូនគេយល់ដូចបងចឹងដែរកុំក្បត់អូនណាទេបងមិនក្បត់ទេពេលព្រលឹងទេស្នាយការលើកដំបូងគឺជាសក្ខីភាពប្រចាំជីវិតដាស់មិនអាចបំភ្លេចបានទោះបីស្រអីស្រមែអូនស្រអចាំសូមមេត្តាមេត្តាមេត្តាដល់ចិត្តដាសាបងស្នាតែអូនលួយទុំជាត្រួតជីវិតអូខ្លាចចិត្តមិនស្មោះប្រខោចនឹងបបប្រើស្រីស្រីចាក៏ទៅទៅថាទៅទៅអត់បានទីកោតែចិត្តចង់ក្រតែនំផលអរកុំពោពៀដូចនោះសងហើយណាខ្លាចនឹងស្នេហាចិត្តបោះចរណាចរណៃបោះត្រាក់ណោពិសីឈមស្របបបស្នាអូនថយថយចង់កុំបបអូនចាណាក្លៃឡាមីវិតនឹងអូធមជាតិអើយជឿជាសាសេមួយជីវិតស្នាតលូអរសាស្នាតលូអរសាអធម្មជាតិអើយជួយជាសាសេអង្គរស្មោះមកក្រៃ
ដូចជាសមនុស្សសភាពមួយដែលមិនអាចកាត់ថ្លៃបានអទឹកដីកំណត់ពីទីស្នេហាខ្ញុំមិនអាចបំភ្លេចអ្នកបានទេទោះបីខ្ញុំឋិតនៅដាច់ស្រវែងពីអ្នកយ៉ាងណាក៏ដោយLadies and gentlemen, welcome to Cambodia! Tom, Tom, where did you go last night? I like and try, I like Bangkok. Thuôn liền, vừa ai thăm thăm lốtMiên đẹp chạm xa ơi nằm Miên kê chạm thả, miên kê chạm rong Miên thầy tôi muốn cũng cho bạch ra Từ trong thơ xa say có bàn Ơi tên ở bằng con Nơi sông dê, tầm bò miếng bách lõ Thòm chiên ba vò, nẹng phong bình chân Miên buồn à ra, bằng thó o bà nặngไปออกปั้นตั้งจวบตั้งตาตั้งตาตั้งเต่ามหาตั้งกลางสนแต่ปานสูงเชียนทำทำเบลจิโกลัดในไอเล่าเกียนสวายไอไล่บังกอกนวลเนียนเพื่อไอทำทำยอดหล่อไอไล่บังกอกไอเล่าเกียนสวายสำรองเพียบสนาพร้อมและเตะตู้เจ็บใจ
ានកូនអ្នកណាជីវាមេតាប្រដីមានមកដាក់ដាក់ចិត្តតែដីក្នុងតែប្រណីមានប្រណីដល់បងក្នុងតែប្រណីមានប្រណីដល់បងកុំមកកុំមកលេបថាអាចណាយតែទីណាតោមិនណាយគាត់មានដល់ដងអើយតែអូនប្រកាសមកត្រង់វលះបងទូតែត្រង់បើមិនថាបងរួមចាំត្រង់ចាំប្រយ័ត្នបើចាំយ៉ាងណាក៏បងគិតមកបងអត់ទៅនឹងចូលដល់ទៅម៉ែមកបងអត់ទៅនឹងចូលដល់ទៅម៉ែព្រៃស្រងសម្រងមានស្នាមព្រមលែកទេចិត្តចេតនាព្រមលឹកនឹងទូនស្នាមជីវាមេតាប្រដីមកងដល់ចិត្តតែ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 ប្រណីប្រណីដល់បងតែប្រណីប្រណីដល់បងតបមកកបមកលេបហើយបួនឆាយតែមានណាដងមិនមិនតែគាត់មានដល់ដងតបមកតែមានវិញ្ញាអូមីយ៉ារណាកុំអើបងអូនអើយតើអូនប្រកាសមកមិនត្រង់ងលះបោះទូតែត្រង់បើបិញថាបងត្រង់ចាំត្រង់ចាំប្រយ័ត្នខោចាំយ៉ាងណាក៏បងចិត្តចាំតាមមកអត់បាត់ទៅយកដល់ឪម៉ែមកបងអាចទៅស្រំសុំអីស្នេហាគេបាញ់សោះឯការសម្រេចឋិតក្នុងដៃអតិទេពឯនោះទេអេអេគេអោអោអោអូនឃ្លានពី
พองคิดได้รู้กายหายฉันนั้นทั้งไงปีปรองสมัยหามองไปไม่ถึงไงได้เหมือนบ่สาสมเป็นฟันสิเหี้ยนักไงนั้นงามนั้นได้มองเลื่อนขลุ่นเลียรวดจะรวดเฉียบขนมตรงบอกโซ่งวงสวงอาหอยโดดมังงตอนก่อนเล่นห้ำแจ้งเวลาสองอ้อยอ่อนบ้านป้องเจียกูเกียกาจงบากรรมกาจะยืนใบชนีตอนโซมันพร้อมรวงลาเล่นรวดเมียบองบองเชื่ออ่อนหายเกียนมังเกียนกายโซมอาจุเรียงเรียงអូនសប្បាយចិត្តណាស់បានរកក្បាលទ្រូងបងបងដឹងទីថាអូនឆ្លាញ់បងប៉ុណ្ណាបងស្រឡាញ់បងស្រឡាញ់កៅគាត់ថាបងសមអពីហារតីលោកគីបិសាយក៏នៅតែស្ដាសែនសប្បាយសែនរីករាយក្នុងចិត្តដាអោបោផាបងប្រាថ្នាតែប្រាអូតាមទីដែរតាមជួយវិញក៏តាមទីគូក្រមួយថ្ងៃអវសានសែនពេញចិត្តសែនអាណិតសែនស្រឡាញ់ហើយអោយវិញយោបាញ់ឆ្នាញ់ឆ្នាញ់កលយ៉ាងយើងស្រឡាញ់លោកគ្រីអវសានI'm not a man.
ែងស្វាហាប់ពេលមានស្នេហាអ្វីអ្វីក៏ប្រែប្រួលពីមុនចូលចិត្តមានគ្នាគ្នាចូលចិត្តការជួបជុំចូលចិត្តនិយាយលេងច្រើនប៉ុន្តែចម្លែកអីពេលនេះសម័យឃើញតែគូស្នេហ៍តែពេលនេះប្រុសថ្លៃកំពុងធ្វើអ្វីមិនក៏បាត់មិនឃើញបងមករកអូនតាមសន្យាជាជនកម្ពុជាហើយ
ភាពប្រជាធិបតេយ្យទាំងនេះក៏ជាមោទនៈមួយក្នុងការស្ថាបនាខឿនវប្បធម៌និងអរិយធម៌ជាតិដែរទោះជាយើងមានសាសនាទំនៀមទម្លាប់ខុសគ្នាយ៉ាងណាក៏ដោយក៏យើងមានអង្គឯកភាពរួមមួយប្រកបទៅដោយចរន្តរស់ក្នុងសង្គមដ៏សែនសុខអូនកៃអូនកៃអេឡានមកបោះចាំឡានផាត់អាដុំដេកញ៉ៃច្រើននេះបែអូនកៃចាំឡានផាត់អេអូនកៃណែឈប់សិនអូនឈប់សិនអូនកៃឡានមានកិច្ចការកិច្ចការមួយមានការអីឡានមានការមួយចង់ក្រាប់អូនស្កៃហ្នឹងស្គាល់ខ្ញុំពីកាលណាឡានស្កែអូនតាមយល់ស្បែកណាnyam te na o ke yai ke ko la lu no nya o wa nyam te na so on ne ta chen ge cha muay mat mong nien o bu lo hien ta tom nien di gun yan na em tro mang nai hien loch da nyam man trae ka tuon thom khlan ta ta no na ke nang ho bai thai សុខយមបងមកលេងបងចុះមិនខំទេមកខំជាទេបងសុខយមបងមកលេងបងចុះមិនខំទេមកពេលកាទៅឈប់បងចេះចាំជំនីមួយចុះបងចេះគ្រប់ដងមិនខុសសោះគូកែគ្រប់យ៉ាងនិយាយវិញបងកំលិនអាក្រក់បងអួតអានិយាយលេងឡងកំលិនអាក្រក់កងអួតអាច្រងឯងច្រងគូកែខាងបងសំដីអូនជួនថាបីមកយកអីឃើញស្រីមិនបានអ្នកនេសាទឧស្សាហ៍ឆ្លាតតែតែសល់យ៉ាងបងជាអ្នកនេសាទឧស្សាហ៍ឆ្លាតតែតែសល់យ៉ាងពេលលាហកាគឺបាក់ឡាក៏បានដែរមកនេះយាយអចំបាត់ណាត់ណោបីបងបំពេញសំដីបែបឯងបែបឯងខ្លួនឯងអំប្រែងចិត្តគេសំដីបែបឯងបែបឯងខ្លួនឯងអំប្រែងចិត្តគេមកបងគុំទេថាបានទេតែបានគូកាអូនក៏ប្រាប់ថាគឺតើតែគូបែបត្រកំតែអូនស្មោះអូកែនួនអូកំពងមួយចប់អូតែអូនស្មោះអូកែនួនអូកំពងមួយចប់ឡានតែគឺងត់កំសន្លប់បងគោមកចប់ការជាកូនកូនកើតពីមុនពីគុំអាណានអាបងចង់ណាត់ណោមស្រឡាញ់ស្រីនោះបងគុំប្រកាបងប្រកាសម៉ែមុំប
ស្នាយើងស្នាយស្នាយស្នាយមានរៀងស្មី
ាញ់អូនជាយូរមកហើយព្រោះបងដឹងថាអូនស្លូតណាស់ស្ដីអ្វីទេវោហាក៏សំរុំសុភាពរៀបសារបងចង់តែប្រាប់អូនថាស្លាញ់បងទេហ្នឹងគ្រាន់តែឃើញគ្រាមត្រមមិនបានទេ
អូនអលគេដូចគេដរៃកុំមកបាញ់ជួលលោកបរុស្រីទឹកខ្ញុំបែមប្រៃចាញ់ចំឯតបងស្នេហ៍អូនពិតមិនរឹងដូចមកណាបងជាបាត់បាមិនចោលបងកូនអូនប្រាថ្នាឆាស្រស់ស្អាតបានត្រកតរកយកលំអងរួចហើយដល់ដៃទេទេមានខ្លួនមិនដូចជាចាឆ្លៃហាសុបអូនទលៃអូនមិនជឿទេបងស្បកជូនឆ្លៃបងហ៊ានអាដៃចាជាអក្ការាទូភ្នំរលាយសមុទ្រណរីងងួនបងស្មារហូតលុះសូនសង្ការអាចារ្យបងស្មងអូនប្រាហើយហាចូលដល់មេបាអូននៅរងចាំដល់តែគេធៀបត្រមិនបានទេអូនអលគេដូចគេនរៃអស់មកបាញ់ជួលបុរុស្រីទាំងពុំបែមប្រៃចាញ់ចំឯតបងស្នេហ៍អូនពិតមិនរឹងដូចមកណាបងជាបាត់តាមិនចោលបងកើបំរើឲ្យឆាស្រំស្រាំបានត្រកករកយកលំអងរួចហើយដល់ដៃបងប្រលេងតែបងស្បន់ជូនឆ្លៃបងមានអាដៃចាជាអក្ការាទូភ្នំរលាយសមុទ្ររីងស្ងួនបងស្មារហូតលុះសូនសង្សារអាចារ្យបងស្មងអូនប្រាហើយហាចូលដល់មេបាអូនទេរងចាំទៅឥឡូវហើយអូចុះម្សិលមិញអូនណាញ៉ាឡាយទៅណាថ្ងៃនេះអត់មកជួបបងហើយតាប្រញាប់តែខឹងក្រំទៅសួរលេងផងប្រហែលលូសង្សារចាស់ណាញ់មកទៅកុំអាគិតអារឿងបានកាហេមិនអោយគិតយ៉ាងម៉េចផងក្រៃលូសង្សារអូនវាយបងវាយក្បាលទៅនោះហ៊ានវាយរឿងនេះចេះតែខ្ញុំតាបងស្រឡាញ់ណៃអុយសោដោយសលេងម៉ូតូអុយណែណែបាត់តាមអូនមកអត់ឆាប់សាគេមកអញឲ្យទៅណាមកឥឡូវចឹងឡោបងណៃហាចូលគូតឡានអូទៅខាងមុខអពូបាទនោះនោះប្រមាណអពូ100ហ្នឹងលុយជើងចឹងបាទមិញបងខំតាមរកខ្លួនឯងរហូតដល់ផ្ទះឯណាអូនឯងមើលស្វារបើរកពូចសត្វស្វាខ្លួនតូចខលអីម្លេះទេញាក់មកញាក់មាត់បែបចង់សុំស្នេហ៍ព្រោះមានមេអូនរូបស្រស់ព្រោះមានមេអូនរូបស្រស់កុំមកបាញ់ចោលលួងលោកចិត្តនឹងស្រីទៅណាបីថ្ងៃគ្មានតំនឹងសងអូនភ័យសើស្លាប់ព្រោះបាត់លោកប្រងម្ដងញ៉ាំងញ៉ាំងរកបៀបនឹងម្ដងញ៉ាំងញ៉ាំងរកបៀបនឹងបងទៅផ្ទះប្រពន្ធបងទេអូនជឿចោលស្រីស្ងួនសូមអូនកុំខឹងបានឯណាអូនឡាប្រងប្រឡងតែក៏នឹងពេញចិត្តទេតែក៏នឹងពេញចិត្តទេអូយតែក៏បងឯងតែងឲ្យអូនណែពេញចិត្តទេអូនដឹងស្អីទេបងឯងខូចណាស់ម្ដងនេះម្ដងនោះអូនឯងមើលស្វារបើរកពូចសត្វស្វាខ្លួនតូចខលអីម្លេះទេញាក់មុខញាក់មាត់បែបចង់សុំស្នេហ៍ព្រោះមានមេអូនសានស្រស់ព្រោះមានមេអូនសានស្រស់កុំមកបាញ់ចោលលួងលោកចិត្តនឹងស្រីទៅណាបីថ្ងៃគ្មានដំនឹងសងអូនភ័យសើស្លាប់ព្រោះបាត់លោកប្រងម្ដងញាក់
បងទេអូនចង់ខ្លាចុះព្រៃស្ងួនសូមអូនកុំខឹងបានអីផ្ញើអូនណាប្រងប្រលឹងខ្សែក៏នឹងពេញចិត្តទេខ្សែក៏នឹងពេញចិត្តទេអូយខ្សែក៏បងឯងតែញ៉ៃអូនឯងពេញចិត្តទេអូនតែស្អីទេបងឯងខូចណាស់ខ្លះអូននេះមិនដល់នោះណៃមើស្វារបលរពុញសត្វស្វាខ្លួនតូចខលអីម្លេះទេញាក់មុខញាក់មាត់បែបចង់សុំស្នេហ៍ព្រោះមានមេអូនតែនស្រស់ព្រោះមានមេអូនតែនស្រស់កុំមកបាញ់ចូលលួងលោមចិត្តស្រីទៅណាបីថ្ងៃមានដំនឹងសំអូនភ័យទៅស្លាប់ព្រោះបាត់លោកលងមិនដល់ញ៉ែញ៉ងរបៀបនឹងមិនដល់ញ៉ែញ៉ងរបៀបនឹងបងទៅផ្ទះប្រពន្ធបងទេអូនចាំតែចូលស្រីស្ងួនសូមអូនកុំខឹងបានអីថាអូនណាប្រងប្រលឹងតែក៏នឹងពេញចិត្តទេតែក៏នឹងពេញចិត្តទេប្រពន្ធនេះតណ្ហានានិងមហិច្ឆតាបានធ្វើឲ្យមនុស្សលោកនឹងវេប្រជាកិត្តិយសខ្លួនឯងដែលជាមនុស្សតានៅលើលោកនេះមានប្រមាណអ្នកទៅណោះអោវែយ៉ាអ្នកត្រាំក្នុងឆ្នាំងសម្លរាល់ពេលវេលាគ្រប់មហូបជាច្រើនមុខតែអ្នកមិនបានស្គាល់ធៀបពិតនៃរសជាតិដែលស្ថិតនៅក្នុងឆ្នាំងសម្លអ្នកទេអោចេញចូលមកបងចេញគីអរគុណអូនអូនសុខសប្បាយជាទេចាសុខសប្បាយទេมันเคร่งครมจังใต้สามน้องจูบไว้เรียร้องมันจะนายตอนเยอะเลยแม่ไปเรียนคำสันตาจึงจำกันหน้าอย่ามองรวมเล่รวมตอนแย่นักแม่ตามมันมาเล่จังบางรวมลงลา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 จันเกคงจัดยุ่มมันเตรียมครองจังตายสามบ้านอยู่บ่ไว้รีรีรอมันจะนายตอนเยอะเลยทะเลไปเรียนคำสันตาเป็นจำกันหน้าจะมองรอมเลรอมตอนแย่นักแม่ตามมันมาเลจังบังรอมลงពេលនៅឆ្ងាយពីបងទ្រង់អូនលហល់ហើយអ្វីម្លេះទេហាក់ដូចជាខ្វះអ្វីមួយសម្រាប់លួងលោមជីវិតខ្ញុំបងអើយតើបងនៅទីណាបងមាននឹកមកដល់អូនទេ
ông nực bông mà bông mà khuyên bông ông bất chí mình ai rù nay lớp hành đây đó thông nì bàn là tì nì hà chia cái lại đại dương thuộc ông quý xa xong bắt đầu sạch đây xa hà khuyên tư vinh tư màមកយងចិញ្ចាមងោខ្វងសំនឹងបបោមាត់មានមុនស្នាសំដីទុនខ្លួនកាយវិការល្វត់ល្វន់គួរឲ្យចង់ថ្នាក់ថ្នមពេលអូនញញឹមម្ដងម្ដងហាក់បីដូចជាដកហូតព្រលឹងប្រុសបងឲ្យឈួតរង្វេងនឹងសម្រស់ស្រស់ស្រីyou
ៀតត្រង់បងអួតមៀតជួយដល់តាផងហើយថាអូនណាthank you.
สาวละหากรบว่าใส่สมอตรงแต่มันบอรี่กดกำเอ๋ยกดมวนด้วยมาแล้วเออแปลงสังขารโอลุดจูบแม่ทำไมมันบอรี่สดดาวดูจิตตันร่นทุกข์นองพรานเมื่อเต็มกูเกนายเกสนใจนายนายสงสารโอ้นายบองตาตายตายพวกนายบอกรวบความใจสมองร้องแม่มันบอดีสดกำเอ่ยก็ทวนไว้มาแล้วเออแปลงสังขารโอลดถูกแม่แม่มันบอดีสดตาโดดเกตันรันพบน้องพรานเมื่อเต๋อผู้เกนายเกสนใต้สนายนายสงสารผู้นายบองสายสนายนายผู้สนายพบตัวควาใครสมอตรองแต่มันบอดีสดจำเอ่ยก็ทวนไว้มาแล้วเออแปรสังขารลบถูกนายแต่มันบอดีสดดาวโดดเกตันร่นพบน้องพรานเมื่อเต๋อผู้เกนายเกสนใต้สนายนายสงสารผู้นายบองใต้สนายนายผู้สนายได้คอมลุยปองสนายสระจรนายสมอ่อนชายมอนาปีไซกมอ้อยบองออกได้สังคมริงไรขนงจันดาชายมอเปิดประหลังบองนึงโจ๊กไล่ตันดังอ่อนตามประไปนี้นะOh, oh, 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 oh,
ជីវភាពសុខសប្បាយរបស់ប្រជាកសិករយើងធ្វើឲ្យចាប់ចិត្តដិតអារម្មណ៍ផ្ដោតមនោសញ្ចេតនាយ៉ាងក្រៃលែងចំពោះអ្នកទីក្រុងស្ថានភាពរស់នៅខុសគ្នាមែនតាមានសុភមង្គលនិងតម្លៃរស់ដូចយើងដែរជីវិតមានតម្លៃម្ល៉េះទេនោះម៉េចនៃរបស់ជីវិតគឺបញ្ហាជួបមិនចេះចប់រាល់ដង្ហើមនោះរបស់មនុស្សមិនថាអ្នកនោះទៅជន់ចិត្តណាទាំងអស់ឡើយម៉ែវាអញយប់មិញនឹងម៉ែវាអញមិនមើលថាម៉េចមិនមើលថាម៉េចតែម៉ែវាអញនឹងសបាអោបអញហើយស្អែករកអាម៉ាប់ម៉ែវាអញបែបស្រឡាញ់អាម៉ាប់ខ្លាំងហើយដឹងស្អីទេស្អប់បងណាម៉ែវាអញអោបអញតែអញអត់អោបម៉ែវាអញទេអីយ៉ាយ៉ោនេះអេលោកក្មេងតបាក់តែចាស់ណោអ្នកកំឡោះហើយមិនចេះតែរឿងទេតកបាបការំលែងខ្លួនលោកក្មេងតែយកតែចាស់ចាស់តកបាបការកំបាឬប្តីចាស់ចេះធ្នោមការយ៉ាងយឺនណែណែអូនត្រីទូពីស្រីប្រណីវាចាស់ណាណាពេលគេបដាគ្នាលេងទៅសងគ្នាយ៉ាងណាទៅចាំតែមើលទៅកុំតែបាក់ទេសកបាបការំលេងនៃលោកក្មេងដេកយកតែចាំសកបាបការកបាបឬប្តីចាំចេះស្ងប់កាយយឺណែណែអូនស្រីគុំពីស្រីប្រណីវាចាណាណាសងជីវាប្រាប់ព្រៀមរាយបានទាំងផងណែណែអ្នកកំឡោះកុំញញើដើដងឲ្យស្រីឆាប់ថយចាញ់ឲ្យឆ្ងាយប្រយ័ត្នកាយកុំសាសោតោះបាយឲ្យតែចាំចាំឲ្យច្បាស់ទៅព្រោះផងអូមានចាស់បូរាណកុំចាស់ចោលក្នុងក្នុងប្រពន្ធក្មេងទំទំទៅនាងអើយបងលីហាត់ចាសំជើញចាស់
បងមិនថារណារណាThank you.
ចិត្តបងអូនឯងមកចាំបងយូរហើយហ៎យូរហើយអូកំខឹងអីណាបងជាប់ការងារច្រើនណាម៉ែក៏ហក់អូនទេអត់ក៏ហក់ទេនឹងស្រើទុកភូមិចំរះតែម្ចាស់យ៉ាងម្ចាស់ជួលោកមេបាដល់ដៃចូលឆ្នាំបងនឹងរៀបរាដល់ថ្ងៃរៀបការបងទៅលេងបងអ
ីបងដាច់ស៊ីស្រូវក៏ដាប់បើអូនបានចាប់បងសុំវិញហោប្របូនទាំងស្នឹងទាំងខ្សែចំណងបើអូនចាប់ចងឲ្យបងសុំវិញក្របីណោណាអត់ខ្សែកំឡុកបងឯងជាប្រុសកំឡាំងនៅពេញក្របីគ្មានក្រោលអាចខ្សែមិនបាញ់មកពីពីពេញមានត្រោដាក់អីក្របីខាត់ស្នែងចង់កកណ្ដឹងក្របីបងនឹងដើររំចាំស្រីលបើតែណាមិនមកក្របីកាត់ស្រូវធ្វើបីលំរោគសង្សារបងអាយណាយចិត្តបាសាណែក្របីនឹងស្រើទឹកភូមិជុំរះតែម្ចាស់ញ៉ាំម្ចាស់ជូនលោកមេបាប្រដៅជួយឆ្នាំបងនឹងរៀបរាតរថ្ងៃរៀបការទៅលេងមុនទេដំរីទីអំពើបងណាមុំណាបងមិនទៅមានដីដំរីដំរីទីអំពើបងណាមុំណាពីណាដំរីដើរចេញញើបងដេញមកដេញឲ្យស្រីលឿនពីណាដំរីដើរចេញញើបងដេញមកដេញឲ្យស្រីលឿនក្របើក្របើដើរទៅអូនហៅមុំណាបងមិនហ៊ានចូលចាប់ក្របើក្របើអោណាមុំណាបងមិនហ៊ានចូលចាប់ពេលណាក៏ព្រើមកត្រាប់ងើបងចង់ចាប់ឲ្យស្រីមើលពេលណាក៏ព្រើមកត្រាប់ងើបងចង់ចាប់ឲ្យស្រីមើលដំរីទីអំទៅអូនាមុំណាបងមិនទៅមានដីពេលណាដំរីដើរចេញហើយបងដេញបងដេញឲ្យស្រីលឿនពេលណាដំរីដើរចេញហើយបងដេញបងដេញឲ្យស្រីលឿនក្របើក្របើអើតើតើអូនាមុំណាបងមិនហ៊ានចូលចាប់ក្របើក្របើអើតើតើអូនាមុំណាបងមិនហ៊ានចូលចាប់ក្របើក្របើមកត្រាប់ហើយបងចង់ចាប់ឲ្យស្រីមើលក្របើក្របើមកត្រាប់ហើយអ
ียงวิสนาจาปีอาดัตจูบสรบมันจะโดนตราธนาโอนออเทียงอองสมร้องโดยกา
ឆឹងអញ្ចឹងណាអូក្មួយឈ្មោះខ្មៅហ្នឹងហ៎ចាអូអញ្ចឹងចូលមកក្មួយចាចៃយោម៉ាក់ម៉ាយសីកៃចៅយាយមិនមែនម៉ាក់ទេគឺម៉ាក់មីងតាអីនាំឃើញម៉ាក់ខ្ញុំលោកយាយម៉ាក់ចៅអត់ទាន់មកទេអូខ្មៅហើយប៉ាកែថាម៉េចប៉ាសាច់ហើយថាឈ្មោះមីអក្រក់ណាចុះប៉ាកែឈ្មោះអីដែរប៉ាកែឈ្មោះវត្តត្រង់ណាវត្តត្រង់ណាអស្ចារ្យចុះយាយមានដែលថាអីតែកុំសើបដោយខ្លួនពេកប្រយ័ត្នចាញ់បោកពោពោណាចៃអស់កូនលោកយាយណាតែព្រួយបារម្ភចំពោះចៃយាយតែងតែបដៅអញ្ចឹងហើយយាយទៅសិនហើយណាចាអើឡានទៅណាស្បងណានេះអើបាទអញដូចអញអីយ៉ាប្រយ័ត្ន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 ហីមកអញណាអូយអាឡានមួយមិញចង់មកបុកអញហ្មងអីដល់អាទឹកសរោអានេះផកអេទឹកសរោមែនសរោទេអានេះសាំងលីតាសាំងសាំងឯណាទឹកក្រងហមនេះស្រុកយើងគេហៅសរោហើយដាក់ពីកែមកសាំងទេអាឈួតសាំងសាំងនេះអញស្មាទឹកសរោអីជាមួយអញស្មោះភ្នំពេញទៅមករងនឹងទីអូអេកោអូអីអូមកចង់បុកអីណែទៅទៅដប់ទួលកោយកប្រមាណដែរ200អាហ៎200អីក៏ថ្លៃម្លេះអូអូអីអានលួយទីអត់លួយទីអើយអើយទៅដល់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 ជុកតែហ្នឹងហើយណាណានេះអីយ៉ាងម៉េចណាទៅទៅទៀតទៅទៀតគួរជុំឲ្យកែជីបែមុខអញ្ចឹងមិនយ៉ាងម៉េចបានជីបែមុខអញ្ចឹងអញខ្លាចសិក្លោកោអូអញ្ចឹងនេះហ៎អូអីប្រយ័ត្នការងារហ៎ទៅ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 អេអូយជុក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 តែហ្នឹងជុកទៅទៅកោបាលហ៎ហេមែនកោបាលហ៎វាឈឺជាកែឈឺក្រមហ៎ដូចជីរបស់នៅស្រុកយើងឯណាទៅអាចចូលដល់ទៅហ្នឹងបានណាទៅគុំជីជៀនទៀតជឿមកលាក់សិក្លោទៀតហ្នឹងបាទឲ្យលុយទៀតគុំនិយាយច្រើនពេកទៅរយ200បាទ200 200យ៉ាងម៉េចឲ្យតោះទៅផងណាទីដាដាបងថាមសុកចិត្តទេជូនខ្ញុំទៅដាក់កន្លែងដើមវិញទៅតោះទៅផ្ទះយាយខ្ញុំផងមកមកមកនេះខ្វាត់ទេខ្ញុំមកអត់ឃើញទេអូនេះពីការផ្លេចផងអួយចង់ទៅណាដែរចាលើសូមលោកមេតាដឹកដៃខ្ញុំឆ្លងណាល់ផងនាងចង់ឆ្លងណាល់ហ៎សូមលោកជួយយត្តបន្តទៅមុខមាត់ស្អាតបានណាមិនគួរអកុសលអញ្ចឹងទេមកខ្ញុំជួយនាងទៅណាចាខ្ញុំអរគុណលោកហើយហើយម្យ៉ាងទៀតណាពោះម៉ាយដូចខ្ញុំគ្មាននារីណាគេព្រមទទួលទេអូហូគេមួយនេះយកជីឡងតាំងឃើញនេះឡងអូកុំវែងឆ្ងាយពេកលោកក្មួយណែគិតចិត្តចិត្តនឹងទៅអីខ្ញុំមិនដែរនឹកនីអីសោះអ៊ំស្រីអឺព្រោះខ្ញុំរវល់ការងារពេកណែបើនិយាយពីអាស្រីខ្ញុំវិញអូយ៉ាប់ណាស់បន្តិចលោកនេះបន្តិចលោកនោះវាបកាយឲ្យញាប់អត្តនាគ្នាក្តៅណាស់តប៉ិនឹងនឹងគ្នាមិននឹងជាធៀបស្អីទេបានជាមិនត្រូវគ្នាសោះអូនិយាយអញ្ចឹងក៏សោះគេសួររកឯងដែរ
កសរកខ្ញុំមានកាយដែររតនាគ្នាមិនដឹងដែរអាចតបានឯងគេចេះតែសួររកហើយឯងមកនេះមានកាយអីដែររតនាកសលម៉ងកុយបដាតារមដល់ណាទៀតមិនមិនមុចទឹកទេអត់ទេញីអញ្ចឹងវលៈតាណាហើយមិនកុំឃើញវលៈគេនៅមុចទឹកខាងណោះតាទេខ្ញុំអត់ទៅទេរតនាទៅមុចទឹកម្នាក់ឯងចុះអញ្ចឹងខ្ញុំតែណាវលៈអាខ្ញុំសកែតខែងកសលហាក់បីដូចជាមានរឿងលាក់នឹងយើងមិនមែនតរតនាឯងទេគ្នាដូចជាឆ្ងល់ដែរប៉ាម៉ាក់អីមកដល់មុននេះបន្តិចចាកូនទៅមកពីផ្ទះមិត្តភ័ក្តិលោកជាធ្វើមកអញ្ចឹងខឹងនឹងចៃហេទៅសាទៅចៅឯងនឹងហើយបាននិយាយត្រូវមាត់ប៉ាម៉ាក់ឯងនឹងណាលោកជាចៃមានធ្វើអីខុសប៉ាម៉ាលោកយាយកូនថាលេងទេកូនទៅផ្លាស់សម្លៀកបំពាក់សិនទៅណាមិនបាច់យកចិត្តយាយទេខ្ញុំមានការនិយាយបន្តិចមានកាយខ្មៅលោកត្រូវលាក់កាយចិត្តពីរឿងដែលខ្ញុំទៅនៅផ្ទះលោកខ្ញុំត្រូវតែរាយការព្រោះនាងជាស្រីដើរលេងច្រើនណាលោកឯងនិយាយស្ដាប់គ្នាមិនបានទេហីពលាក់អូបាទសួស្តីអូយពេញផ្លែឈើអីក៏ច្រើនម៉េចថ្ងៃនេះលោកមានពិធីអីហ៎អូបាទថ្ងៃនេះជាថ្ងៃអាទិត្យខ្ញុំទំនេរគិតទៅលេងផ្ទះម្ដាយក្មេងខ្ញុំម្ដងហេម៉ាក់យាយស្រីកាយហ្នឹងហ៎ក្រែងនោះប្រាប់ខ្ញុំថាស្រីកាយជាកូនកំព្រាហ៎ខ្ញុំពិបាកនឹងជម្រាបណាព្រោះទីនេះជាទីផ្សារសំទោសណានាងទៅញ៉ាំអីសិនណាមិនបាច់ទេខ្ញុំមានការបញ្ញាំណាប៉ាមិនដឹងថាគាត់នឹងស្អប់វលៈទេពុទ្ធោកូនម៉ាក់តើមានឪពុកណាដែលស្អប់កូនឯងនោះអាងអីអាងតែសឡឹងមកវលៈលើអើយលោកគ្រូអញ្ជើញមកឲ្យឆាប់ឡើងមកកូនឃើញទេកូនកូនធុញទ្រាន់ណាស់តើលោកទំនេរណាស់តើបានជាសុកចិត្តមកបង្រៀនខ្ញុំដឹងថាខ្ញុំធុញទេពាក្យចាស់ពោលថាស្អប់ចំពប់លើបើមិនសូវស្អប់បើមិនសូវជួបទេដល់ម៉ោងរៀនណាខ្ញុំតវ៉ាច្រើនឲ្យបិញមកហើយណាលំហាត់ធ្វើទៅអង្គុយដល់ណាទៀតមិញធ្វើទៅមិនចេះហ៎មិនចេះរៀនយូរហើយតារៀនយូរដែរតែមិនយល់ហ៎ឥឡូវទៅគិតដល់សង្សារបានជាមិនយល់ឥឡូវលាបានដៃមកហ
mấy mấy sân khâm tế mình hiện xoan đi thàn đá rùa vay vậy thật nè con ông cái đây sợ mày từng ốc mình chẳng tự bánh cơ xó con ông thân nạ thua lập là bay thà chia xa hơi đến bà cài mà đẹp đáy mấy cô vừa lẹt đắng bà riêng thân nạ khó khăn nhìn chẳng rùa ra tự nạ pháp khí nhông hai chưa mà khai nế cơ xó ấp cho thân nạ tế rồi bỏ ta cho ba rùa thật ra lấy kết bị ca sạc xa ớ mấy lẹ khí nhông khó hai khí nhông bất chứ khó khí nhông bỏ ba chất ná thật cả thơm lại nhâm xong chênh và lẹ lăng chiêng mẹ bọt trăm chùm non chênh thà